សួស្តីបងប្អូនទាំងអស់គ្នាដឹងទេម្ដាយរបស់កម្ពុជាមហាសេដ្ឋី Elon Musk គឺអ្នកស្រី Mai Musk ធ្លាប់បានពោលពាក្យមួយឃ្លាដែលធ្វើឲ្យមនុស្សជាច្រើនភ្ញាក់ផ្អើលជាពិសេសស្ត្រីម្ដាយរបស់លោក Elon Musk គឺអ្នកស្រី Mai Musk បានពោលពាក្យសម្ដីដ៏គួរឲ្យភ្ញាក់ផ្អើលមួយថាទ្រព្យសម្បត្តិដែលរឹងមាំបំផុតក្នុងជីវិតរបស់ស្ត្រីម្នាក់មិនមែនជាសម្រស់ការមានបានឬអាពាហ៍ពិពាហ៍ដ៏ខ្ចោះនោះទេតែវាគឺជាសមត្ថភាពក្នុងការរៀនសូត្រឥតឈប់ឈរទោះស្ថិតក្នុងស្ថានភាពណាក៏ដោយការមិនបោះបង់ការងារនិងសមត្ថភាពក្នុងការធ្វើឲ្យខ្លួនឯងមានពន្លឺចែងចាំងក្នុងវ័យ77ឆ្នាំខណៈដែលស្ត្រីចំណាស់ជាច្រើននៅទីទៀតកំពុងសម្រាកឬដើរផ្សារតថ្លៃទំនិញអ្នកស្រី Mai Musk បែរជាកំពុងដើរម៉ូដថ្លែងសន្និដ្ឋានថានៅជុំវិញពិភពលោកនិងមានទំនាក់ទំនងយ៉ាងរស់រវើកជាមួយយុវជនលើបណ្ដាញសង្គមអ្នកស្រីមិនពឹងផ្អែកលើកិត្តិយសរបស់កូនប្រុសហើយក៏មិនពឹងផ្អែកលើខ្សែស្រឡាយក្នុងសង្គមដែរអ្វីដែលអ្នកស្រីបង្អែកគឺការតស៊ូរៀនសូត្រនិងការងារដែលអ្នកស្រីបានប្រកាន់ភ្ជាប់រាប់សិបឆ្នាំមកហើយអ្នកស្រីបានបណ្ដុះបណ្ដាលខ្លួនឯងឲ្យក្លាយជាដាវដែលមិនចេះស្រេះចាប់រឿងរ៉ាវរបស់អ្នកស្រីប្រហែលជាមើលទៅដូចជាពាក្យលើកទឹកចិត្តធម្មតាយ៉ាងណាក្តីបើអ្នកដឹងពីប្រវត្តិដ៏ជូរចត់របស់អ្នកស្រីអ្នកនឹងដឹងថាវាជាការពិតដែលមិនអាចប្រកែកបានអ្នកស្រីរៀបការនៅវ័យ22ឆ្នាំនិងលែងលះនៅក្នុងវ័យ31ឆ្នាំអ្នកស្រីត្រូវចិញ្ចឹមកូន3នាក់តែម្នាក់ឯងដោយគ្មានប្រាក់សន្សំគ្មានដើមទុននិងគ្មានអ្នកណាជួយជ្រោមជ្រែងថែមទាំងត្រូវរត់គេចពីអំពើហិង្សារបស់អតីតស្វាមីទៀតផងក្នុងស្ថានភាពបែបនោះអ្នកស្រីមិនបានស្វែងរកអ្នកមានអំណាចមកបង្អែកឬពឹងផ្អែកលើបុរសណាម្នាក់ដើម្បីផ្លាស់ប្ដូរវាសនាឡើយផ្ទុយទៅវិញអ្នកស្រីបានត្រឡប់ទៅរៀនយកសញ្ញាបត្រអនុបណ្ឌិតផ្នែកអាហារូបត្ថម្ភនិងចាប់ផ្ដើមសរសេរបទពិសោធន៍វិជ្ជាជីវៈរបស់ខ្លួនឡើងវិញពីមួយទំព័រទៅមួយទំព័រអ្នកស្រីធ្លាប់ធ្វើការក្រៅម៉ោងរហូតដល់ទៅ5កន្លែងក្នុងពេលតែមួយថែមទាំងមើលកូនទាំងធ្វើការនិងរៀនសូត្រនៅពេលយប់និយាយឲ្យចំអ្នកស្រីបាននាំមកនៅការតស៊ូព្យាយាមនិងចំណេះដឹងចាកចេញពីអាហ្វ្រិកខាងត្បូងទៅកាន់កាណាដានិងបន្តទៅដល់ទីក្រុងញូវយ៉កបន្ទាប់មកវត្តមានរបស់អ្នកស្រីបានលេចឡើងនៅលើផ្ទាំងបណ្ដុះពាណិជ្ជកម្មនិងក្រុមមុខទស្សនាវដ្តីល្បីៗជុំវិញពិភពលោកទាំងអស់នេះមិនមែនដោយសារតែសម្រស់តែម្យ៉ាងទេតែដោយសារអ្នកស្រីមិនដែលឈប់ធ្វើការនិងមិនដែលឈប់រៀនសោះបើនិយាយឲ្យចំទៅជីវិតរបស់អ្នកស្រី Mai Musk ក៏មិនខុសពីស្ត្រីទូទៅយើងឥឡូវនេះដែរយើងប្រហែលជាមិនសូវយល់ពីចំណេះដឹងផ្នែកអាហារូបត្ថម្ភដែលអ្នកស្រីរៀនទេប៉ុន្តែយើងច្បាស់ជាយល់ច្បាស់នៅអារម្មណ៍មួយគឺអារម្មណ៍ដែលភ្ញាក់មកភ្លាមត្រូវគិតរឿងថ្លៃចំណាយរឿងកូននិងសម្ពាធការងារដែលនៅជុំចិត្តខ្លួនអ្នកស្រីមិនមែនប្រើកម្លាំងបាយទៅវាយបកឬប្រឆាំងនឹងវាសនាឡើយប៉ុន្តែអ្វីដែលអ្នកស្រីធ្វើគឺជ្រើសរើសយកការធ្មត់ហើយមិនព្រមជប់ដើរទោះបីជាត្រូវដើរយឺតក៏ដោយក៏ត្រូវតែទៅមុខជានិច្ចមនុស្សជាច្រើនយល់ថាអ្នកស្រីជោគជ័យដោយសារតែមានកូនប្រុសដូចជា Elon Musk ការពារយ៉ាងណាក្តីការពិតអ្នកស្រីមិនដែលរំពឹងការចិញ្ចឹមពីកូនឡើយទៅវិញតាំងពីកូននៅតូចអ្នកស្រីតែងប្រាប់ថាម៉ាក់មិនពិនិត្យកិច្ចការផ្ទះឲ្យកូនទេហើយក៏មិនបង្ខំឲ្យកូនរៀនដែរកូនត្រូវទទួលខុសត្រូវលើជីវិតខ្លួនឯងអ្នកស្រីមិនបានត្រួសត្រាយផ្លូវឲ្យកូនទេតែអ្នកស្រីខំធ្វើខ្លួនឲ្យคล้ายជាពន្លឺបង្ហាញកូនអ្នកស្រីយល់ច្បាស់ថាបើខ្លួនឯងមិនអាចធន់នឹងព្យុះភ្លៀងបានទេតើមានសមត្ថភាពឯណាទៅបាំងឆ័ត្រឲ្យកូនទស្សនវិជ្ជាអប់រំរបស់អ្នកស្រីគឺសាមញ្ញណាស់ម៉ាក់មិនសម្រេចចិត្តជំនួសកូនឡើយប៉ុន្តែម៉ាក់នឹងធ្វើជាបុគ្គលគំរូឲ្យកូនមើលនៅពេលកូនបរាជ័យអ្នកស្រីមិនដែលស្ដីបន្ទោសហើយក៏នៅពេលដែលកូនជោគជ័យអ្នកស្រីក៏មិនដែលអួតអាងដែរអ្វីដែលអ្នកស្រីផ្ដល់ឲ្យគឺការលើកទឹកចិត្តថាកូនអាចសាកល្បងវាបានដោយសារអ្នកស្រីមិនបានលះបង់អ្វីគ្រប់យ៉ាងដើម្បីកូនទើបទំនាក់ទំនងរវាងអ្នកស្រីនិងកូនមិនមែនជាកាតព្វកិច្ចសងគុណតែជាការការពារក្នុងនាមជាបុគ្គលស្មើភាពគ្នាពន្លឺរបស់អ្នកស្រីមិនបានមកពីកត្តាខាងក្រៅទេប៉ុន្តែមកពីជំនាញវិជ្ជាជីវៈនិងចំណង់ចំណូលចិត្តក្នុងការអភិវឌ្ឍខ្លួនឥតឈប់ឈរអ្នកស្រីធ្លាប់និយាយថាបើអ្នកមានអារម្មណ៍ថាខ្លួនឯងមិនទាន់ល្អគ្រប់គ្រាន់សម្រាប់ជីវិតដែលល្អប្រសើរទេដំណោះស្រាយមានតែមួយគត់គឺត្រូវបន្តរៀនឲ្យបានច្រើនបំផុតក្នុងវ័យ60ឆ្នាំខណៈដែលមនុស្សវ័យស្របាលគ្នាចូលនិវត្តន៍អ្នកស្រីត្រូវបានអញ្ជើញជាអ្នកនាំពាក្យឲ្យ L'Oreal ក្នុងវ័យ73ឆ្នាំអ្នកស្រីបានបង្ហាញខ្លួនលើក្របមុខទស្សនវិជ្ជាអន្តរជាតិចំនួន16ហើយក្នុងវ័យ75ឆ្នាំអ្នកស្រីបានក្លាយជាអ្នកដើរម៉ូដឈុតហែលទឹកដែលមានវ័យចំណាស់ជាងគេក្នុងទស្សនាវដ្តី Sport Illustrated អ្នកស្រីមិនដែលខ្លាចភាពចាស់ជរាឡើយព្រោះអ្នកស្រីមិនបង្អែកលើអាយុអ្នកស្រីមិនមែនមិនចាស់ទេប៉ុន្តែទោះជាចាស់ក៏អ្នកស្រីនៅតែព្យាយាមអាយុមិនមែនជាឧបសគ្គទេវាគ្រាន់តែជាលេសរបស់សង្គមប៉ុណ្ណោះសៀវភៅជីវប្រវត្តិរបស់អ្នកស្រីមានចំណងជើងថា A woman make a plan ស្ត្រីម្នាក់រៀបចំផែនការពាក្យនេះមិនមែនគ្រាន់តែជាការនិយាយឲ្យពីរោះស្ដាប់ទេអ្វីដែលសំខាន់នោះគឺវាជាលទ្ធផលនៃបទពិសោធន៍ជីវិតរាប់សិបឆ្នាំពីអាហ្វ្រិកខាងត្បូងទៅកាណាដារហូតដល់សហរដ្ឋអាមេរិកអ្នកស្រីអាចផ្លាស់ប្ដូរការងារអាសយដ្ឋានឬអត្តសញ្ញាណប័ណ្ណប៉ុន្តែអ្នកស្រីមិនដែលផ្លាស់ប្ដូរជំនឿចិត្តនៃការបង្អែកលើខ្លួនឯងឡើយសប្តាហ៍ថ្ងៃមនុស្សជាច្រើននៅតែយល់ច្រឡំភាពជោគជ័យរបស់ស្ត្រីគឺអាស្រ័យលើសម្រស់ឬអាពាហ៍ពិពាហ៍ដែលមានកិត្តិយសប៉ុន្តែជីវិតអ្នកស្រី Mai Musk បានបង្ហាញថាទំនុកចិត្តពិតប្រាកដគឺទោះបីជាមិនសល់អ្វីក៏ដោយក៏យើងនៅតែបង្អែកលើខ្លួនឯងដើម្បីចាប់ផ្ដើមជាថ្មីបានដែរទោះយើងមិនមានរូបសម្រស់ស្អាតដាច់គេក៏យើងមិនអាចខ្វះខួរក្បាលដើម្បីរកប្រាក់បានដែរទោះយើងមិនមានអាពាហ៍ពិពាហ៍ដែលស្ថិតស្ថេរក៏យើងមិនអាចខ្វះចំណូលដែលស្ថិតស្ថេរបានដែរយើងអាចរងសម្ពាធពីជីវិតមួយ
រយៈក៏ប៉ុន្តែយើងមិនអាចដួលហើយមិនក្រោកនោះទេពាក្យថាចាញ់ចាំងរបស់អ្នកស្រីមិនមានន័យថាត្រូវតែខ្លាចជាតារាដ៏ល្បីល្បាញនោះទេប៉ុន្តែគឺដើម្បីកុំឲ្យចំណង់ចំណូលចិត្តក្នុងចិត្តរបស់យើងរលត់ទៅវាមិនមែនមានន័យថាត្រូវជោគជ័យអស្ចារ្យលើគេនោះទេប៉ុន្តែមានន័យថានៅពេលដែលជីវិតរុញច្រានឲ្យយើងដួលយើងមានសមត្ថភាពក្រោកឡើងវិញដោយខ្លួនឯងអ្នកស្រីរស់នៅដូចជាតួឯកស្រីសំបីក្នុងវ័យអាយុ75ឆ្នាំមិនមែនដោយសារសំណាងទេប៉ុន្តែដោយសារអ្នកស្រីមិនដែលពឹងផែកលើអ្នកទីឲ្យមកសរសេរ script ជីវិតឲ្យអ្នកស្រីឡើយរឿងរ៉ាវរបស់អ្នកស្រីម៉ាយម៉ាស់មិនមែនជាព្រេងនិទានទេយ៉ាងណាមិញវាគឺជាសភៅណែនាំជីវិតនៅពេលដែលសម្រស់លុយកាក់និងអាពាហ៍ពិពាហ៍មិនអាចផ្ដល់ភាពប្រកបប្រជាបានអ្វីដែលនឹងជួយទ្រទ្រង់អ្នកពេញមួយជីវិតគឺខួរក្បាលជំនាញនិងចំណង់ចំណូលចិត្តក្នុងការអភិវឌ្ឍខ្លួនឯងឥតឈប់ឈររបស់អ្នក